online. Càng có thô privet đi xem và đi học ấy. Ờ, đặt đã đi. Thôi, đã có bắt tay. Cho em một quỳ mưa. Mưa ôm nông khi nhớ mà có thể. Như là để mưa nè, không biết để không biết để không vấn đề. Cho đêm nay ạ. Ôi, vâng ơi. Tinh nông mới nào, tinh nông dẹp ra tập tên với. Ở đây video mà. Đã nè, nè, con. Amazon Prime bông. Cappuccino hay quá, càng càng. Đã trong nhọn đây mấy. Chị Lan tao thật chị ạ, đi tàu có đời nữa. Vô ca khai mỗi ngày tìm một phê một mùi. Nè mai ọt thua cả một thi ấy tên khai đi. Nơi về vô ơi, đừng tập tinh nông tinh ấy rồi nè đi. Nên đấy không yên tê. Xin nay mai thơ cầm đi ấy. Nay mai chọc lời của mấy tầng bênh mà đây. Còn bênh quả mặt tên nhau tới chọc lời. Liền. Ui đã làm vơ mục. Khánh phật mà dùng đủ. Phật mà là cầm bê. Ở đây quên được. Hai nọp. Ừ bông. Bông nút ra bông một ngày mà từ. Cái mẹn xua thế giờ nghỉ hai ông lưu được cái prop bông một ngày. Lưu được cái prop bông một ngày nè. Nên là một xe nó về với anh ông. Alo Anna của. Nhung lai xưa rồi quá đẹp nè. Ôn bọn ê lưu nư nè bọn nết nè nè bọn nết nết ạ chúc mơ mơ tinh nông anh nhắc đi. Ừ, mãi. Nhưng mà mình có thể
ង់ទៅស្រុកបងណាមកអូនស្រុកបងតារាអូនឲ្យបែកភុកចាំតិចតិចតែមកថតបាញ់អូនមើលវាមកបាក់ឡានរួយអូនស៊ីបានម៉ូតូអាឡូហេលីនហ្នឹងឯងអាឡូអូននេះការខែនេះនៅមួយគ្នារងថ្ងៃមកសួរនេះការខែនេះការខែ4ôi mọi người có kể đi văn lai đi làm cái này đi thêm mọi người làm nhưng mà đơn men tế bộ ca khai buồn mà cũng chỉ vô phí hello nữ bay gắm mà xuống tâm mạng nghe lỡ phật rủ rong phí ក ារខែ4អូនខែ4អត់ដល់ចូលឆ្នាំឯមុនចូលឆ្នាំអូនស្អាតណប់អត់ខលនំលាក់កែហើយលេងបាល់លេងកើតហើយហើយមកអីកែហើយត្រង់ធ្វើមកយកមកលេងបាល់លេងកើតបងនេះទៅលេងបាល់ទៀតអត់បងណ៎ហើយណ៎ហើយចាំអ្នកកាន់ផ្កាកក់ទុកមួយឲ្យអ្នកកាន់ផ្កាណ៎ណាខ្ញុំសល់ជ្រួមួយបងឡងណែមែនទេបងខ្ញុំថាខ្ញុំមកបោះដល់នឹងឯងខ្ញុំថាខ្ញុំមកត្រឹមសាត្រីអីចឹងណាហើយទៅអស់លោកគាត់ថាគាត់ clean កាហ្វេស្អាតមែនឥឡូវឯងអាប់វាត្រូវអាកាមេរ៉ាគេហើយវាត្រូវអាស្អីគេពូលម៉ែនគេមកសោយត្រូវពូលម៉ែនគេអូស្អាតបណ្ដោយណាទៀវណាទៀវហើយណែណែអូនលេតទៀវណាណែណែញ៉ាំកាហ្វេអមឺនលូទៀវតែមួយអូនបងទៀតលេបងវិញហើយអត់ស្អាតទេអត់លុយអត់មានលុយទេតោះការហើយលេងបាល់លេងកើត 100% អាយ៉ាខ្ញុំឈឺហើយមិនយល់លេងបាល់លេងកើតមកអីទៅធ្វើអីការហើយមកអីទៅការហើយគេកាត់ដៃមួយយើងចោលមែនកាយនៅមុខគ្នាហើយកាត់ដៃចោលមែនបងមកលេងលេងកើតจะยิ่งเป็นม้วนหรือไงโอ้ยตายแล้วร้องตายแล้วเติมแน่รูดโอนบาเพลียงระหดนั่งให้หมายมองใหญ่เพลียงเลยเพลียงให้พวกโยมไม่ชิมโตมาเลยตัวไปนั่งดังไปจ้ะគិតលុយទៅហ្នឹងឯងគិតយូរគឺទៅទៅណារួយអូនបើភ្លៀងរហូតអមកមកបងខ្ញុំទុកយូរអីទុកយូរឲ្យមួយនេះដល់មួយដល់ណាបើទេណាចូលមកអីហ្នឹងអីមកទេម៉ាណែឡើយមកទូសំអងទៅប្រាប់ហើយនៅមិនចូលមកទៅបងមានអំដែលបាត់អាបានមិនទេគឺបេរពីទៅទួយចិត្តបានប្តីហើយបានប្តីអូនម្នាក់ឯងតើអូនអត់ដល់មកឯងមានអីអីខ្ញុំហៅទៅទៅបាត់ទឹកឡើងថាចង់ទៅលេងបងឯងទៅបងឯងមើលផ្លូវទៅអត់រួចទេមានថាឲ្យអាបងមួយឥឡូវចាំដល់ពេញខ្ញុំយកឲ្យអាណាជួបអាវែនចាំឲ្យអាវមួយអួតដល់កាលហៅអីហ្នឹងអត់
ខ្ញុំពេញស្អែកវាអស់ទៅទៅអឺចាំទៅពេលយកឲ្យអីប្រាដើប្រូរិនណែណាបងហើយហើយហើយមើលគេមើលមុខអញញ៉ាប់អីទៅយូរអូហើយណាដែរនៅក្នុងទូចណាមកសិមរៀបមកបេសទីយាពួកខ្ញុំថាទៅនៅតើបងទៅវិញហើយទៅបាទថាទៅទៅថត pre wedding នឹងហ្នឹងតែឥឡូវវាលវលពេកឈប់លេឥឡូវអត់លេងបានទេថ្ងៃនេះអត់លេងធំហ៎បាទចិត្តមកធំបងជប់ឡើងស្អាតបាទខ្ញុំអរគុណមកដូចគ្នាខ្លាំងណាស់តូចបងប្អូនខ្ញុំទេអត់មានត្រីអីនឹងគ្នាបងប្អូននេះខ្ញុំស្អាតជាងបងមិញមកឆែកស្អាតប្រូខប់បងទួយបងទៅថតរូបនៅណាអូនបងហើយយាយថតអាផ្លូវបាយបាយផុកផ្ទះបងអាផ្លូវទៅរួចអញ្ចឹងបងថតស្ទាយរុញឡានគ្នាម្នាក់ដងឬក៏មិនអញ្ចឹងរៀលក្នុងផុកទៅព្រោះថតឲ្យផ្ទះបងនេះទៅផ្ទះម្នាក់ឡើយអាស្វីតពេកហើយបានចេះតែ YouTube យកផងហើយថ្ងៃនឹងថ្ងៃណាមកមិនប្រែវិញមកហើយទៅវិញមកថ្ងៃណាមកនៅផ្ទះខាងខ្ញុំដែរខ្ញុំថតព្រីវីដិងណាយថតនៅឡាយមកខាងទៅចង់ថតព្រីវីដិងបើផ្ទះអញ្ចឹងទៅសៀមរាបវត្តកើតទៅបងអើយថាជាថ្ងៃខែ2ថ្ងៃទី16ទៅលេងចាំខ្ញុំប្រមួយមែនទេថតលោកតាមកនឹងឯងចង់និយាយចឹងណាយើងធររូបការការនៅធម្មតាការនៅស្រុកយើងយើងធត់ហើយមកខាងគេមកធ្វើអញ្ចឹងទៅរៀនងាយផងអត់មានទៅស្អប់ទៅហ៊ូនមកយ៉ាងបណ្ឌិតថ្ងៃធុកដល់នេះក្រែនណែណែអ៊ំសោមណែតអូនបងតោះទៅផតឡាយបាទទៀតទៅឯងឡើងខ្ញុំដាក់ឡើងទៅពីវិញណាស់ដល់រកកែលឿកាសិមែបងកាយណាបងកាខកកកាខៃ4មុនចូលឆ្នាំបងបើមកចុះតាកាមកឲ្យហើយហងហើយមកអស់ហើយតែប្រើម៉ាក់តិចបងអើយដល់ឡានខ្ពស់ខ្ពស់ទីមកកើតឡានខ្ពស់ហើយទៅតែដាក់ស្លាបទៀតដល់កលុកខ្លាំងហើហ្មងចុចឯកើផ្លូវបាជិះម៉ូតូវាស្រួលតែវាហុយវិតម៉េចណាអឺឥឡូវអូនអីគេអូនទីអេណាណែឥឡូវបងមកទៅហុយបើខែជាងក៏ដែរឃើញអីចឹងនៅពេញមែនមកមានចិត្តបងប្អូនទិញកាហ្វេផ្ញើអ៊ំមួយកែវចាំផ្ញើតាមឡានអូននៅវិញវិញបងមានចិត្តណាអូនហើយនៅតែចិត្តថាកូនក្មេងបាទនិយាយគ្នាណាអូនអើយអត់យល់អត់អីអត់យល់អារម្មណ៍គេអត់យល់សោះកាហ្វេនៅវិញវិញទីអត់លិតអត់លិតមែនទៀនអត់ទៅកែហើយរលាស់គេកែលើអាកាសបានអត់បងបានណាបងបានទៀតតិចមើលខ្ញុំមានទៅនេះអីឡាយដល់ហើយគេចូលមកគាត់ទៀតមានអឺបានបានមុខខ្ញុំនេះគេនេះអឺសុំមើលមកគាត់នេះនេះសុំដាក់នេះអញជួកន្លែងទីកត្រៃកាត់ខ្ចូលមកហេដល់ធ្វើស្គាល់ទេគុំមកទៅចូលមកឯដល់ណាទីហើយចូលមកឯដល់នៅវិទីចឹងមកបងមកមកតហុយអត់ដែរឃើញអូនឯងអត់ឃើញហ្មងមែនអត់ដែរទេអូនគិតទេ
ចង់ជឿពេកស្មានមិនឆ្ងាយទេលៀងនំទៅទៅទៅមកទីមកហូលលៀងសាមទៅហើយស្អប់ Sorry Sorry នៅណាអូស្ការតិអសរចូលខមមិននឹងពេកនៅណាអសរតាំងពីមានមានប្រពន្ធខ្ញុំលែងបានអោបបងទៀតហើយអោបទៅអូនមានអីគេថាអីបងស្វីតចឹងដឹងឃើញគ្រូ YouTube ទេយកអ្នកគាត់ចិត្តមានចង់អូនខ្ញុំអត់ដឹងថា YouTube គេទៅផោហងតែខាងនេះពួកមិញគេឲ្យមើលតែហើយដល់អរគុណហ្វេនហ្វេននៅវិភីបងនៅណាឯដងនៅព្រៃវែងស្រ័យនៅរៀនមែនបងស្រុកបងសំឡាញ់ចិត្តខ្ញុំបងប្រុសសំឡាញ់ចិត្តលោកស្វិតចេះអីស្វិតម៉ែដូចនឹងកេះលើអាកាសចាំថតរូបនៅតារាងបាល់ទះទៅបងហ្នឹងឯងយកខ្ញុំចាំទៅថត pre-wedding នៅនឹងដែរអូការខែ4ការខែ4អូនសួរអត់លើខ្លួនឯងទេការនៅបងទឹកតែស្វិតណាស់គេនៅរៀនតាអូនៅអាច្បារអំពើបែលធីនឹងមែនអីគេទៅអាយដល់ស្វិតទៀតហើយចាំមើលការហើយនៅរលោះជាកេះលើអាកាសទៀតមែនអត់នឹងឯងចាំមើលអស់គ្នាបងតែរលោះជាកេះលើអាកាសហ្នឹងមែនរលោះនេះបងសម្រាប់មួយថ្ងៃមួយថ្ងៃដល់ពីរថ្ងៃថ្ងៃដល់អត់ថ្មយំអូដល់ពាក្យរយអាតែបើឡាយអស់ទៀតមើលជាឡាយណាទៀតទៀតអីបើញូអីឥឡូវចុះអត់ខោចាអីបានព្រៃក៏បានលេខាបងដឹងតែខ្ញុំកាន់ការអូខេកោតរិកកាន់ការពីគូអីកាន់ការកោអ្នកកក់ធ្វើកូននេះអូនឲ្យពីគូវាយគ្នាបារាអីបារាឥឡូវនៅច្បារអំពៅនោះអូឯងច្បារអំពៅទៅណាសុផារដាក់ស្មីកំដារាកំរីងលុយដាក់អាកាសកោឈ្មោះឯងសម័យបើហៅត្រូវឲ្យពីមើលនៅណាសុផារដាក់ស្មីបរោះកំរីងលុយលើអាកាសមកកណ្ដាលទៅឡើងទៅ4កែឡើងឡើង 1K ខ្ញុំអត់មានអឡូជីកេះមើលចង់ដឹងថាអឡូជីកេះមិនចូលមើលអូខេបាន 1K Hello bro ដល់ហើយ Hello ណែណែហុងហុងនៅលឿននៅអីគេនៅអាមេរិកទេឡើយទៅឆ្ងាយមែនបងពៅហៅដីបងឯងមកលេងបាល់មួយខ្ញុំដាក់លុយហើយដាក់100អឺឲ្យបងពៅបងមែនបងពៅបងទូចទេទៅយ៉ាងចូលឡើងតែសុំនៅទៅវិញឥឡូវឥឡូវណៃនោះណែ100ក៏លេងណែណៃនោះណែឥឡូវលេងដាក់ទៀវមកគាត់ទៀវចាញ់យកទៀវលេងចាញ់ណៃចុះស្វានេះខ្ញុំទៅមើលផ្ទាល់រលាស់ជាងគេល្អណាស់បងឥឡូវឡើង 1K 1K ខ្ញុំមករលាស់អរលាស់ជាងគេណាមកស្រួលនោះបងណៃគេអីគេនៅអាមេរិកាអីនេះនៅអូស្ត្រាលីទៅមែននៅអូស្ត្រាលីមែនចុះឥឡូវអូស្ត្រាលីទៅធ្វើការទៅដល់លីទៅមែនហើយឃើញទំនេកមកពេលទៅនេះញ៉ាំបងសោះទៅមែនទៅនៅអូស្ត្រាលីណាទៅដល់វិញណានៅលោវិញណានៅ VPN អូហ្នឹងឯងចាំចាំម៉ាចាំចាំនេះទៅពេញអាបងឯងណាត់មួនឯងលេងហើយមើលតែ100ក៏លេងហើយមើលលេងមកហើយមកលេងមកចាំហើយបានមកទៀតណា Hello ពូម៉ែ Hello អូក្រាបយូ Hello fan ក្រាបយូពូតែបីអ្នកខ្លងយើងវិញចេញទៅក្រៅគេនិយាយខ្លងឯងកែងមកណាបលេទក្រួយមកមែនយើងម៉ោង2ហើយអត់ទៅទៀតទេបងគូវិញតែណាអូវាអូវាយេតែនេះសុខសាន្តរៀនហ៎ឲ្យជួបទៅរៀនឥឡូវទៅរៀនឥឡូវមានគូលេងអត់
អូចេះទេអានខំផនទៅប្រព័ន្ធកាលថ្ងៃណា19មីនាខែ4ថ្ងៃណាខែ4ថ្ងៃទី1ដឹងថ្ងៃណាដឹងតែខែ4ពីខែ1ដល់ដល់តែរៀនជំនាញមែនអត់បាត់ទេអូជ្រោមញុំណែខ្ញុំតូចញាតណាស់ញុំញាត21ញុំខ្ញុំឡើង2មីញុំអូអីឡូអីណែបងឆេរីបងទៅវិញខ្ញុំលេង3ស្មារតីបងញុំណាមិត្តភាខ្ញុំបីអាហើណាខ្មៅបងនៅ Amazon នៅ Amazon អ្នកលឿនបានលេងយកពុំសំជីពីស្វឹងទៅមើលសមនិត Idol ចុះចុះម៉ាក់មីចុះម៉ាក់វីអឺឡាឡុងម៉ាក់ចុះម៉ាក់មីអឺឡាឡុងអីគេអឺវីអឺទេ Ask your story អឺតាមមុនមកណាស់ហ្នឹងអានដាច់ទេអស់លីអាសួរអាសួរសួរថាអះអត់នេះចឹងនៅមួយណាគេនៅមួយអានមកកាបូឌីហើយចាក់សាច់កាបូឌីនៅពួកតំចាញ់មួយប្រវត្តិខ្លងមីអាឡុងអូវអាឡុងម៉ាក់ម៉ាក់មីអឡុងម៉ាក់ដាក់អាមីអាចុយម៉ៃដែរពេលណាមានគូលេងទៅបងចាំមើលតើពេញស្អែកម៉ែដុកឯងបាក់ដៃមែនណាណាមួយណាដុកនឹងមែនឈប់សុខទៀតកាងកៅអាអាអាមែនខែ4ដៃឯងដៃឯងខ្ញុំអត់ដឹងថាស្រុកបងនឹងនៅហ្នឹងហ្មងស្រុកមួយឯងស្រុកខ្ញុំនៅជិតគ្នាហ្នឹងហ្មងនៅនៅទាំងពើនៅគេនៅគេសុខនេះពើព្រៃពើព្រៃពើនៅនេះពើព្រៃនៅចិត្តខ្ញុំហ្នឹងពើព្រៃពើព្រៃមានបាទនេះហ្នឹងមិនចាឌុងសាត្រីដែរឌុងណាស់នៅសាត្រីអាយអាយសាត្រីអញអាយនៅសាធិឯនៅនៅពាំងអំពើពួកនោះនៅអំពើព្រៃអំពើព្រៃហើយឥឡូវសួរឥឡូវឯនៅសាធិមែនឥឡូវនេះឯនៅពេញចូលមកខ្លាញ់ចូលមកទៀតហៅមកខ្លាញ់ណាអូនេះអូនឡាញនេះនេះយ៉ាងណាវីដេអូខលហ្នឹងនៅសាត្រីអញ្ចឹងឯងទៅសុកឯអត់ទៅទាំងទាំងទាំងបើព្រៃអីគេថាផ្ទះមួយឯងនៅអំពើព្រៃហីថាមួយឯងរត់ទៅលេងនៅកាដុងរបស់នំសិតអីសិតស្នាលណាស់គូគេសិតស្នាលចូលមើលហើយមិញចូលមើលអីនិយាយទៅខ្ញុំមិនចេះនិយាយជាប់ពាក្យ
ថ្ងៃណាបងអូនខ្ញុំជួខ្ញុំខ្ញុំជិតដល់ថ្ងៃកែតាបងកែខែ4មែនទេនិយាយក៏ថតរូបមួយនេះហ៎មែនហើយខ្ញុំទៅណាតា2នាក់ខ្ញុំទៅណាដល់មានប្អូនមានណាគេតាម3 4នាក់ចុះតែថតរូបអំបត់តា2នាក់ពុះអញ្ចឹងអូនេះថានៅអំពើប្រៃប្រៃអីនៅអំពើប្រៃតាគេពីឋានជ័យដើមអាដូកថានៅអំពើប្រៃតាទៅពេលអញ្ចឹងទៅឡើងលេងហ៊ានឡើងហ៊ានចង់នៅអង្គុយចិត្តទេលៀតអីលៀតម្នាក់នឹងមែននឹងមែនអូបងប្រៃចិត្តខ្ញុំនឹងអញទៅមកសាធិមិញដែរមិញមកថាបងថោឲ្យថាបងថោឲ្យថាហងការបងឲ្យស្អាតអត់ស្អាតបងខ្លៃអរគុណអូនមកចាំបើសេះមក8 8 BD ដាក់ happy យ៉ាងទៅអត់វិញកុំផាក់ទេវិញកុំផាក់គេមិញវិញតាមជួយវិញកុំផាក់គេអូមកឆៃទៅជើងមកដល់មកមានជាផងហើយសុំញ៉ាំដែរចេះចេះអូនឈប់ line នៅអងៅនៅណែបងថ្ងៃនេះស្វាយរៀងមែនមកណាអូនឈប់ line នៅឈប់ហេចូលបែបគឺរញូវេញូវមើលប្រហែលសិត 20k អញ្ចឹងបងខ្លាចពេកបងឲ្យវាឈប់ទៅវា 20k វាច្រើនជាងតារាវិញទៅបងឈប់មើលសិតមកអប់ពីអប់ទេមាត់យើងសិតចឹងហ្នឹងអស់អូយតារាស្អាតទៀតស៊ីនស៊ីនទៅអស់នៅណាបងម៉ាមើលនោមីខ្លាញ់ហ្នឹងហើយនៅ PP ចែកចែកអ្នកនៅពងទឹកស្អាតខ្ញុំអីអ្នកនៅពងទឹកស្គាល់ខ្ញុំចាំចាំស្គាល់តើអឺមើលខ្ញុំលើដំបងនំអីនិយាយធៀងកំពុងស្មាត់ឌុកនៅបើប្រៃខ្ញុំអត់ទៅវិញនិយាយចឹងអត់ស្គាល់មុខដែរនៅព្រំពេញចែកចែកបងឯងចូលមកថាមកថ្ងៃទៅបើកឃ្លាំងនៅនេះហ៎នៅស្បាយរៀងហ៎កំពូលឡាយប៉ះកំពូលឡាយជួបគ្នាហើយបងដែរឡាយពីកាហ៎បែអើអូនប្រពន្ធប្រពន្ធស្រីស្អាតប្រុសប្រុសពីមជើប្តីជំនឿជាតិអីប្រពន្ធស្រីស្អាតសុកពីមជើប្តីជំនឿជាតិសុកខ្មែរសុកមានណាបងហេអូនអរគុណអូនអរគុណសុខបានទេស្អាតម្លេះអាយបងណៃឃើញបងនេះណៃឃើញបងអាកន្លែងបងទិញបាយហ្មងបាយដល់អូនណៃដល់បុកបងណៃទឹងជ័យណាបងគាត់ស្គាល់ខ្ញុំដែរនឹងឯងស្គាល់ដែរថាមានណាគេដែលហ៊ានលេងមួយស្មាត់ឌុកហើយមកលេងនៅការនៅមកការដោះមកប្រក្រាបពួកពួកតហុយអត់ទេគាត់កើសៃតាមទីអមហើយអឺគេឡើងទី1ហើយចេះមិនបាញ់មានយ៉ាងគេគាត់គាត់ទៅខ្ញុំទៅជាមនុស្សឡើងអូនអូនទុញហ្នឹងបាន100%បានអត់មានណាមើលទេខ្ញុំយកនំគេឡើងបងមើលចុះខ្ញុំស្ទៀងចិត្តស្អែកខ្ញុំទៅរំពេញហើយចាំបងយើងត្រីមកហ្នឹងយកត្រីកំងមក5គីឡូហើយបង្គា3គីឡូមកលឺអត់លីខ្ញុំឲ្យលុយបងតែទិញឲ្យផ្ញើមានលុយឲ្យណាបតិបង្គា2គីឡូត្រីកំង5គីឡូឬបងយកស្រស់ស្រស់ណាខ្ញុំចាំទៅយកចុយនៅដល់អូស្ត្រាលីមកសួរសុភើនេះមកអើយសុភើនេះមកអើយចឹងមកឯងគ្នានៅក្នុងខ្មែរណា
đón căn bóng cao này chứ ông không nhá ẹt máu vui hai dưới này hai super này má này ông cái nhà ơi anh ơi là hai anh vui tọc tọc anh vui là hai ông ông bong đục lên xin lỗi người phụ ta hôi nè bong mẹ này ôn xin lỗi phụ cả đồ bong trộm một hồi thôi luôn nè nè bong mẹ chốt mẹ chốt phải vô cụ chứ mày cây một cái tôi đã khó cho mày mình thiên liêng nhé cái nó lên được ngọn quá tao không biết chi này mà mau chung phơi quạt chặt chi à đạp và bán được cá với một cá với hai món ruột ngọt với mai mày thẳng mà bự mới bong hò hò xua mũi thoát cam là trong mạch ấy mạch chơi và bong bong sụp qua liền mà miên mạch e a b đọc đi rồi mai đi tứ lục luôn tên này là cái gì mà tinh nôm tinh không khung gần đấy chơi cái gì cũng nửa tiểu hai cà phê mùi nhau cái gì cũng nếu không